នៅក្នុងផ្នត់គំនិតយោធាប្រទេសលោកខាងលិចការដកថយត្រូវបានគេចាត់ទុកថាជាសញ្ញានៃភាពកំសាន្តជ័យជំនះឬសេចក្តីស្លាប់គឺជាពាក្យជួយដាស់តឿនស្មារតីទន់ប៉ុន្តែនៅក្នុងក្បួនសឹកបុរាណជាពិសេសនៅលើទឹកដីដែលជោគជាំដោយឈាមនៃប្រទេសចិនក្នុងសម័យនគរចម្បាំងនិងសម័យនគរ3មានទស្សនៈមួយផ្សេងទៀតដែលផ្ទុយស្រឡះពីនេះចុះបើជ័យជំនះដ៏អស្ចារ្យបំផុតមិនមែនជាការឈ្នះនៅក្នុងសមរភូមិប៉ុន្តែជាការរស់រានមានជីវិតដើម្បីបន្តការប្រយុទ្ធនៅថ្ងៃស្អែកចុះបើយុទ្ធសាស្ត្រកម្ពុជាមិនមែនជាការឈរជើងប្រយុទ្ធស្វិតស្វាញប៉ុន្តែជាការដឹងច្បាស់ថាពេលណាដែលត្រូវរត់យករួចខ្លួនថ្ងៃនេះខ្ញុំនឹងធ្វើការវិភាគទៅលើអ្នកយុទ្ធសាស្ត្រដ៏អស្ចារ្យបំផុតពីររូបក្នុងប្រវត្តិសាស្ត្រលាវប៉ាងស្ថាបនិករាជវង្សហាននិងលាវប៉ៃស្ដេចត្រាញ់ដែលបានចាប់ផ្ដើមឡើងនៅក្នុងសម័យកាលនគរ3បរិះទាំងពីររូបនេះមិនមែនត្រូវបានគេចងចាំដោយសារតែជ័យជំនះដ៏ធំធេងរបស់ពួកគេនោះទេប៉ុន្តែដោយសារតែការបរាជ័យយ៉ាងទន់ហន់និងសមត្ថភាពដ៏អស្ចារ្យរបស់ពួកគេក្នុងការប្រែក្លាយការបរាជ័យទាំងនោះទៅជាជ័យជំនះជាស្ថាពរយើងនឹងបកស្រាយពីយុទ្ធសាស្ត្ររស់រានមានជីវិតរបស់ពួកគេតើលាវប៉ាងអាចរត់គេចពីពិធីជប់លៀងនៅហុងមិនយ៉ាងដូចម្តេចតើលាវប៉ៃដែលជាកូនចៅរាជវង្សហានអាចកសាងនគរមួយបានដោយរបៀបណាបន្ទាប់ពីបាត់បង់អ្វីៗគ្រប់យ៉ាងរួមទាំងប្រពន្ធនិងកូនក្នុងរយៈពេលត្រឹមតែមួយរសៀលនោះនេះហើយគឺជាសិល្បៈនៃការដកថយបន្ទាប់ពីការដួលរលំនៃរាជវង្សឈិនប្រទេសចិនបានធ្លាក់ចូលទៅក្នុងចន្លោះប្រហោងនៃអំណាចអ្នកប្រជែងអំណាចដ៏ធំបំផុតពីររូបគឺសៀងអ៊ីស្ដេចត្រាញ់នៃនគរឈូខាងលិចនិងលាវប៉ាងស្ដេចនៃនគរហានបើមើលពីសម្បកក្រៅនេះមិនមែនជាការប្រកួតប្រជែងដែលស្មើភាពគ្នានោះទេសៀងអ៊ីគឺជាអ្នកចម្បាំងត្រកូលអភិជនគេនិយាយថាគាត់អាចលើកទូលស្ពាន់ដ៏ធំមួយដោយប្រើដៃតែម្ខាងបានគាត់គឺជាកម្ពុជាអ្នកយុទ្ធសាស្ត្រដែលបានឈ្នះសមរភូមិជូលូដោយកំទេចកងទ័ពដែលមានទំហំធំជាងកងទ័ពខ្លួនដល់ទៅ10ដងសៀងអ៊ីគឺជាតំណាងនៃកិត្តិយសកម្លាំងនិងភាពក្រអឺតក្រទមចំណែកលាវប៉ាងគឺជាកសិករនិងជាមន្ត្រីភូមិថ្នាក់ទីម្នាក់គាត់ត្រូវបានគេស្គាល់ថាជាមនុស្សខ្ជិលច្រអូសនិយាយស្ដីមាត់ឆៅនិងចូលចិត្តភាពប្រកបប្រជាគាត់ជាតួអង្គប្រឆាំងវីរៈបុរសដ៏ពិតប្រាកដខណៈពេលដែលសៀងអ៊ីពឹងផ្អែកលើកម្លាំងយោធាលាវប៉ាងពឹងផ្អែកលើរឿងតែមួយគត់គឺភាពបត់បែនរំលងជាង400ឆ្នាំក្រោយមករាជវង្សហានកំពុងតែដួលរលំយើងងាកមកមើលលាវប៉ៃម្ដងលាវប៉ៃបានអះអាងខ្លួនឯងថាជាប្រប៉េតុលាឬជាពូរបស់ព្រះចៅអធិរាជគាត់មានភាពស្របច្បាប់ផ្នែកសិលធម៌ក្នុងនាមជាស្រឡាយរាជវង្សហានប៉ុន្តែដោយលាវប៉ាងពីមុនដែរលាវប៉ៃមិនមានទឹកដីមិនមានធនធានហើយសម្រាប់ពាក់កណ្ដាលជីវិតដំបូងរបស់គាត់គឺត្រូវរត់គេចខ្លួនជារឿងរហូតស្របពេលដែលគូប្រជែងរបស់គាត់គឺឆាវវីរៈបុរសក្នុងសម័យវឹកវរមានកងទ័ពកណ្ដាលដ៏រឹងមាំនិងមានអធិរាជជាអាយ៉ងក្នុងដៃខណៈដែលលាវប៉ៃគ្រាន់តែជាអ្នករត់សត្វអណ្ដែតគាត់ធ្វើការឲ្យស្ដេចត្រាញ់ផ្សេងដោយធ្លាប់ក្បត់អ្នកខ្លះហើយក៏ត្រូវអ្នកខ្លះទៀតក្បត់គាត់វិញដូចគ្នាលាវប៉ៃគឺជាជនភៀសខ្លួនបន្តកន្ទុយគ្នាយ៉ាងរត់សត្វអណ្ដែតប៉ុន្តែនៅក្នុងការរត់សត្វអណ្ដែតនោះគាត់បានប្រើប្រាស់យ៉ាងស្ទាត់ជំនាញនៅសិល្បៈដូចគ្នាទៅនឹងរបៀបដែលបុព្វបុរសឬដូនតារបស់គាត់បានប្រើដើម្បីរស់រានមានជីវិតតាមរយៈការដកថយជាយុទ្ធសាស្ត្រយើងមើលមេរៀនកំពូលទី1ពិធីជប់លៀងនៅឯហុងមិនក្នុងឆ្នាំ206មុនគ្រិស្តសករាជសៀងអ៊ីបានអញ្ជើញលាវប៉ាងឲ្យចូលរួមពិធីជប់លៀងមួយវាគឺជាអន្ទះទីប្រឹក្សារបស់សៀងអ៊ីឈ្មោះហ្វានឆឹងមានផែនការមួយក្នុងកំឡុងពេលជល់កៅអ្នកកាន់ដាវម្នាក់នឹងលួចធ្វើឃាតលាវប៉ាងពេលមកដល់ភ្លាមលាវប៉ាងបានក្រាបសំពះគាត់មិនបាននិយាយថាទូលបង្គំស័ក្តិសមនឹងទទួលបាននគរនោះទេគាត់បែរជានិយាយថាទូលបង្គំគឺជាអ្នកបម្រើដ៏តូចទាបរបស់ព្រះអង្គទូលបង្គំដណ្ដើមបានរាជធានីឈិនដោយចៃដន្យប៉ុន្តែទូលបង្គំបានរក្សាវាទុកសម្រាប់ព្រះអង្គជាម្ចាស់របស់ទូលបង្គំលាវប៉ាងបានវាយលុកចំណុចខ្សោយគឺអំនួតរបស់សៀងអ៊ីនៅពេលដែលការប៉ាន់ប៉ងធ្វើឃាតបានមកដល់ក្នុងទម្រង់ជារបាំគុនដាវកូនចៅរបស់លាវប៉ាងឈ្មោះហ្វានខ្វាយបានសម្រុកចូលនិងធ្វើឲ្យសៀងអ៊ីខ្មាស់អៀនចំពោះការចង់សម្លាប់ភ្ញៀវលាវប៉ាងបានយកឱកាសដ៏ច្របូកច្របល់នោះសុំការអនុញ្ញាតទៅបន្ទប់ទឹកហើយគាត់ក៏បានរត់គេចខ្លួនមិនត្រឹមតែដើរចេញធម្មតាទេគឺរត់បាត់ជើងសព្រាតគាត់បាក់បង់ចោលសេចក្តីថ្លៃថ្នូរប៉ុន្តែគាត់អាចរក្សាជីវិតបាននេះគឺជាយុទ្ធសាស្ត្រមួយទៀតគឺអន្ទាក់អំនួតនៅពេលប្រឈមមុខនឹងសត្រូវដែលខ្លាំងជាងកុំចង់តទល់នឹងកិត្តិយសរបស់ពួកគេឲ្យសោះធ្វើឲ្យពួកគេមានអារម្មណ៍ថាអស្ចារ្យជាងព្រមផ្ដល់ឲ្យសត្រូវនៅអ្វីដែលពួកគេចង់បាននោះគឺការចោះចូលនិងសម្របខ្លួនរហូតដល់សត្រូវធ្វេសប្រហែសក្រោយមកក្នុងអំឡុងពេលសង្គ្រាមឈូហានលាវប៉ាងបានចាញ់ស្ទើរតែគ្រប់សមរភូមិទល់នឹងសៀងអ៊ី
នៅសមរភូមិផឹងឆឹងសៀងអ៊ីបានកំទេចកងទ័ពចម្រុះដ៏ធំសម្បើមចំនួន 560,000 នាក់របស់លាវប៉ាងដោយប្រើទ័ពសេះត្រឹមតែ 30,000 នាក់ប៉ុណ្ណោះឪពុកម្ដាយនិងប្រពន្ធរបស់លាវប៉ាងត្រូវបានចាប់ខ្លួនកូនរបស់គាត់ត្រូវបានគាត់ធាក់ទម្លាក់ចេញពីរទេះព្រោះលាវប៉ាងចង់សម្រាលទម្ងន់ដើម្បីរត់ឲ្យបានលឿនជាងមុនទង្វើនេះគឺជារឿងដ៏អាក្រក់មើលក្នុងនាមជាឪពុកវាជារឿងអាប់អោនកិត្តិយសបំផុតប៉ុន្តែគាត់អាចបន្តរស់រានមានជីវិតខណៈពេលដែលសៀងអ៊ីប្រយុទ្ធគ្រប់សមរភូមិដោយបដូរផ្ដាច់និងទទួលបានជ័យជំនះយ៉ាងត្រចះត្រចង់លាវប៉ាងបានធ្វើអ្វីផ្សេងរាល់ពេលដែលគាត់ចាញ់គាត់តែងតែដកថយទៅកាន់ខ្សែបន្ទាត់ផ្គត់ផ្គង់របស់គាត់កសាងកម្លាំងឡើងវិញលាវប៉ាងបានប្រើប្រាស់ល្បិចដើម្បីបំបែកបំបាក់សម្ព័ន្ធមិត្តរបស់សៀងអ៊ីនេះគឺជាយុទ្ធសាស្ត្រទី2ការការពារបែបពន្យាពេលលាវប៉ាងយល់ថាសង្គ្រាមមិនមែនជាការឈ្នះនៅក្នុងប្រកួតទល់មុខគ្នានោះទេវាគឺជារឿងចល័តទ័ពការដឹកស្បៀងនិងការផ្គត់ផ្គង់ក្នុងយោធាកងទ័ពរបស់សៀងអ៊ីមានល្បឿនលឿនប៉ុន្តែมันអាចតស៊ូបានយូរទេការរត់ដកថយជាប់ជាប្រចាំរបស់លាវប៉ាងបានទាញបន្លាយខ្សែបន្ទាត់ផ្គត់ផ្គង់របស់សៀងអ៊ីឲ្យតឹងរហូតដល់ដាច់ទីបំផុតសៀងអ៊ីបានហត់នឿយនិងយល់ព្រមការសង្គ្រាមហើយក៏ចាប់ផ្ដើមដកថយគឺនៅពេលនោះហើយជាពេលដែលសៀងអ៊ីងាកខ្នងលាវប៉ាងក៏វាយលុកគាត់បានបំពេញពាក្យសន្យាផ្អាកសង្គ្រាមនឹងឡោមព័ទ្ធសៀងអ៊ីនៅកៃសៀសៀងអ៊ីដែលជាអ្នកចម្បាំងដ៏អស្ចារ្យដែលមិនធ្លាប់ដកថយបានដឹងខ្លួនថាជាប់អន្ទាក់យ៉ាងអាម៉ាស់បំផុតដោយគ្មានច្រកចេញសៀងអ៊ីបានបន្លឺពាក្យដ៏ល្បីល្បាញមួយថាឋានសួគ៌ជាអ្នកផ្ដួលរំលំខ្ញុំរួចក៏ធ្វើអត្តឃាតលាវប៉ាងបរោះដែលធ្លាប់រត់គេចខ្លួនពីពិធីជប់លៀងបានក្លាយជាព្រះចៅអធិរាជដំបូងគេនៃរាជវង្សហានឥឡូវនេះយើងងាកមកមើលលាវប៉ៃម្ដងប្រសិនបើការដកថយរបស់លាវប៉ាងធ្វើឡើងក្នុងន័យប្រយោជន៍ផ្ទាល់ខ្លួននិងជាក់ស្ដែងនិយមការដកថយរបស់លាវប៉ៃគឺផ្ដោតលើសិលធម៌និងអាចនិយាយបានថាមានភាពស្មុគស្មាញជាងពេលវេលាដែលកំណត់អត្តសញ្ញាណលាវប៉ៃបានមកដល់នៅឆ្នាំ208នៃគ្រិស្តសករាជក្នុងសមរភូមិឆាងប៉ាងឆាយកំពុងលើកទ័ពវាយលុកខេត្តជីងឬហៅថាជីងជើលាវប៉ៃកំពុងដកថយទៅភាគខាងត្បូងជាមួយនឹងកងទ័ពព្រមជាមួយប្រជាជនស៊ីវិលរាប់ម៉ឺននាក់ដែលកំពុងភ័យខ្លាចនិងចង់ដើរតាមគាត់ដោយសារតែកេរ្តិ៍ឈ្មោះនិងសិលធម៌ដ៏ល្អរបស់គាត់ទីប្រឹក្សារបស់គាត់បានប្រាប់ពីក្បួនយោធាដ៏ជាក់ស្ដែងថាបោះបង់ប្រជាជនចោលទៅបើយើងធ្វើដំណើរលឿនយើងអាចទៅដល់ទន្លេនិងមានសុវត្ថិភាពបើយើងនៅតែអូសទាញប្រជាជនទាំងនេះទៅជាមួយកងទ័ពសេះដ៏ឆ្នើមរបស់ឆៅនឹងតាមទាន់យើងមិនខានការឆ្លើយតបរបស់លាវប៉ៃត្រូវបានចារជាប្រវត្តិសាស្ត្រគាត់បាននិយាយថាដើម្បីសម្រេចបាននូវកិច្ចការធំមនុស្សម្នាក់ត្រូវតែតម្កល់ប្រជាជនជាធំតែខ្ញុំអាចបោះបង់ពួកគេចោលនៅពេលនេះមិនដាច់នឹងបានក្នុងន័យយោធានេះគឺជាសោកនាដកម្មទ័ពសេះរបស់ឆៅបានតាមទាន់ពួកគេកងទ័ពរបស់លាវប៉ៃត្រូវបែកខ្ញែកគាត់បាត់បង់ប្រពន្ធគាត់បាត់បង់កូនស្រី2នាក់គាត់បាត់បង់ទីប្រឹក្សាដោយចិត្តស្និទ្ធស៊ីស៊ូដែលចុះចូលជាមួយឆៅដើម្បីជួយសង្គ្រោះម្ដាយរបស់ខ្លួនគាត់អាចរត់រួចខ្លួនជាមួយនឹងទ័ពសេះមួយក្តាប់តូចប៉ុណ្ណោះដែលក្នុងនោះមានជូកលៀងចាងហ្វីនិងចៅអ៊ីនមានភាពល្បីល្បាញខ្លាំងដោយសារការបំបែកវងទ័ពសត្រូវដើម្បីចូលទៅសង្គ្រោះកូនប្រុសទើបនឹងកើតរបស់លាវប៉ៃគឺអនាគតអធិរាជលាវសានមើលពីសម្បកក្រៅនេះគឺជាបរាជ័យដ៏ធ្ងន់ធ្ងរប៉ុន្តែពីជ្រុងនៃយុទ្ធសាស្ត្រលាវប៉ៃកំពុងលេងល្បែងអូសបន្លាយពេលមួយដែលសូម្បីតែលាវប៉ាងក៏គ្រប់គ្រងពេញទំហឹងដែរបើសិនគាត់មានវត្តមាននៅក្នុងពេលនោះយើងចូលមកយុទ្ធសាស្ត្របន្ទាប់គឺល្បែងកសាងកេរ្តិ៍ឈ្មោះរយៈពេលវែងនៅចុងបញ្ចប់ដ៏វឹកវរនៃរាជវង្សហានភាពស្របច្បាប់គឺជារូបិយប័ណ្ណដ៏មានតម្លៃឆៅមានអធិរាជក្នុងដៃស៊ុនឈៀនមានទន្លេយ៉ាងសេឬទន្លេឆាងជៀកលាវប៉ៃមិនមានអ្វីសោះក្រៅពីឈ្មោះនិងគុណធម៌របស់គាត់តាមរយៈការបដិសេធមិនបោះបង់ប្រជាជននៅឆាងប៉ានលាវប៉ៃបានពង្រឹងអត្តសញ្ញាណរបស់គាត់ជាអ្នកដឹកនាំប្រកបដោយមេត្តាធម៌គេឈ្មោះនោះហើយដែលក្រោយមកបានបញ្ចុះបញ្ចូលទីប្រឹក្សានិងមេទ័ពនៅឯជីងជើឲ្យចុះចូលជាមួយគាត់វាជាហេតុផលដែលនាំឲ្យគាត់ខ្ចីទឹកដីពីស៊ុនឈៀនបានសម្រេចនៅពេលគាត់ចូលដល់តំបន់ស៊ីឈួនប្រជាជននៅទីនោះបានស្វាគមន៍គាត់និងចាត់ទុកគាត់ជាអ្នករំដោះមិនមែនជាអ្នកឈ្លានពានឡើយគាត់ចាញ់ក្នុងសមរភូមិឆាងប៉ានប៉ុន្តែគាត់ឈ្នះក្នុងសង្គ្រាមចិត្តសាស្ត្រគាត់បានប្រែក្លាយការដកថយខាងផ្លូវកាយទៅជាជ័យជំនះខាងសិលធម៌ដែលជួយកសាងអនាគតរបស់គាត់ដូច្នេះតើមានចំណុចអ្វីដែលផ្សារជាប់លាវប៉ាងនិងលាវប៉ៃឲ្យស៊ីចង្វាក់គ្នាពួកគេទាំងពីរបានប្រកាន់ខ្ជាប់នៅការបង្រៀនរបស់ស៊ុនស៊ូឬស៊ុនអ៊ូដែលបានសរសេរនៅក្នុងក្បួនសឹកសិល្បៈនៃសង្គ្រាមថាការការពារខ្លួនពីការបរាជ័យគឺស្ថិតនៅក្នុងដៃរបស់យើងផ្ទាល់
ប៉ុន្តែឱកាសក្នុងការវាយបំបីសត្រូវគឺត្រូវបានផ្ដល់ដោយសត្រូវខ្លួនឯងលាវប៉ាងមិនដែលព្យាយាមយកឈ្នះសៀងអ៊ីក្នុងការប្រយុទ្ធដោយស្មើភាពគ្នានោះទេគាត់ទ្រង់ចាំឱកាសសៀងអ៊ីផ្លោតស្នៀតហើយសៀងអ៊ីពិតជាបានផ្លោតស្នៀតមែនសៀងអ៊ីមានអំណួតខ្លាំងរហូតដល់ទុកចិត្តលើភាពរៀបរៀបខ្លាំងខ្លាយរបស់លាវប៉ាងគាត់ផ្ដោតលើកិត្តិយសខ្លាំងពេករហូតមិនអាចរក្សាសម្ព័ន្ធមិត្តរបស់ខ្លួនបានលាវប៉ៃមិនដែលព្យាយាមតទល់នឹងកម្លាំងយោធារបស់ឆាវដោយផ្ទាល់នោះទេគាត់ប្រើប្រាស់ការដកថយដើម្បីស្វែងរកកន្លែងមួយដែលឆាវមិនអាចតាមទៅដល់នោះគឺចំណុចកំពូលផ្នែកសិលធម៌មានគោលគំនិតដ៏ល្បីល្បាញមួយនៅក្នុងការគិតបែបយុទ្ធសាស្ត្រចិនហៅថាការរត់ដកថយគឺជាជម្រើសល្អបំផុតនៅក្នុងវប្បធម៌ប្រទេសខាងលិចយើងតែងតែលើកតម្កើងការតស៊ូដល់ដង្ហើមចុងក្រោយប៉ុន្តែនៅក្នុងបរិបទចិនបុរាណនេះមេទ័ពដ៏អស្ចារ្យបំផុតមិនមែនជាអ្នកស្លាប់យ៉ាងអង់អាចនោះទេមេទ័ពដ៏អស្ចារ្យបំផុតគឺជាអ្នកដែលរក្សាបាននូវកងទ័ពធនធាននិងជីវិតរបស់ខ្លួនដើម្បីឈ្នះសង្គ្រាមនៅថ្ងៃក្រោយលាវប៉ាងរស់បានរហូតដល់អាយុ62ឆ្នាំនិងអាចបង្រួបបង្រួមប្រទេសចិនបានលាវប៉ៃបន្ទាប់ពីរត់គេចខ្លួនអស់រយៈពេល30ឆ្នាំទីបំផុតបានប្រកាសខ្លួនជាអធិរាជនៅអាយុ60ឆ្នាំចំណែកគូប្រជែងរបស់ពួកគេសៀងអ៊ីបានស្លាប់នៅលើសមរភូមិនិងឆាវបានស្លាប់ដោយសារជំងឺជាចុងក្រោយសៀងអ៊ីនិងឆាវនៅតែមិនអាចសម្រេចបានការបង្រួបបង្រួមសមតាមបំណងនោះឡើយសិល្បៈនៃការដកថយមិនមែននិយាយពីភាពភ័យខ្លាចនោះទេវាគឺជារបៀបរបបនិងវិន័យចាំបាច់នៅក្នុងជីវិតសម័យទំនើបយើងត្រូវបានគេបង្រៀនកុំឲ្យបោះបង់ត្រូវតែពុះពៀទំនួលឧបសគ្គប៉ុន្តែពេលខ្លះជំហានយុទ្ធសាស្ត្រដែលល្អបំផុតគឺការថយក្រោយមួយជំហានដើម្បីធ្វើការវិតម្លៃដើម្បីទុកឲ្យសត្រូវឬបញ្ហាអស់ឥទ្ធិពលដោយខ្លួនឯងលាវប៉ាងបានបង្ហាញយើងថាអំនួតគឺជាគុណវិបត្តិមួយប្រសិនបើការបណ្ដោយឲ្យនរណាម្នាក់គិតថាពួកគេឈ្នះអាចធ្វើឲ្យអ្នកនៅរស់រានមានជីវិតបាននោះចូលទុកឲ្យពួកគេឈ្នះសិនចុះលាវប៉ៃបានបង្ហាញយើងថាពេលខ្លះអ្នកដកថយមិនមែនដើម្បីសង្គ្រោះខ្លួនឯងទេប៉ុន្តែដើម្បីសង្គ្រោះគោលការណ៍ដែលអ្នកប្រកាន់ភ្ជាប់ពីព្រោះថាបើអ្នកបាត់បង់គោលការណ៍របស់អ្នកក្នុងការដកថយនោះមានន័យថាអ្នកក៏លែងមានអ្វីដែលត្រូវត្រឡប់មកកន្លែងដើមវិញដែរដូច្នេះនៅពេលក្រោយដែលអ្នកប្រឈមមុខនឹងសមរភូមិដែលអ្នកមិនអាចឈ្នះសូមចងចាំពីពិធីជប់លៀងនៅហុងមិនរបស់លាវប៉ាងនិងសូមនឹកដល់ពីការរត់គេចខ្លួននៅឆាងប៉ានរបស់លាវប៉ៃបើអាចរត់បានរត់ចុះដើម្បីរក្សាជីវិតបន្តប្រយុទ្ធនៅថ្ងៃស្អែកពីព្រោះនៅក្នុងប្រវត្តិសាស្ត្រដ៏វែងអន្លាយនៃចក្រភពនិងមហិច្ឆតាបរោះដែលហ៊ានដកថយគឺជាអ្នកដែលកំណត់ចុងក្រោយថាតើសង្គ្រាមនឹងត្រូវបញ្ចប់នៅទីណាតើអ្នកទាំងអស់គ្នាយល់យ៉ាងណាដែរតើការដកថយជាសញ្ញានៃភាពកំសត់ញញើតឬជាកម្ពូលនៃភាពឆ្លាតវៃផ្នែកយុទ្ធសាស្ត្រសូមបញ្ចេញមតិនៅខាងក្រោមនេះប្រសិនបើអ្នកពេញចិត្តបទវិភាគនេះសូមចុច Subscribe ដើម្បីទទួលបានវីដេអូជាច្រើនទៀតនៅពេលក្រោយជួបគ្នានៅវីដេអូបន្ទាប់សូមអរគុណ